500 ឆ្លងកាន់ការប្រកួតគុនខ្មែរបានចំនួន94ដង ក្នុងនោះគេឈ្នះបាន62ដង ចាញ់17ដង ស្មើ15ដង និងធ្លាប់ផ្ដួលគូតស៊ូឲ្យសន្លប់នៅលើសង្វៀនបានចំនួន37ដង ប្រកួតចុងក្រោយគេផ្ដួលកីឡាករមកពីប្រទេសអ៊ីរ៉ង់ឲ្យសន្លប់នៅក្នុងទឹកទី1 មានស្រុកកំណើតនៅភូមិបឹងឈូក សង្កាត់គីឡូម៉ែត្រលេខ6 ខណ្ឌឫស្សីកែវ រាជធានីភ្នំពេញ មកពីក្លឹបប្រដាល់ធនសភាគុនខ្មែរ បងវឹកដល់គ្រូធនសភា បន្តិចទៀតនឹងធ្វើការថ្វាយបង្គំគ្រូតាមរបៀបឥន្ទ្រីសម្ដែងរិទ្ធអស់លោកលោកស្រីនិងកញ្ញាក៏សូមណែនាំឲ្យស្គាល់ទូភីស្នែងដែកធនក្របី គុំមកកាន់ការប្រកួតទឹកទី1 បង្គោលក្រហមធនក្របី បង្គោលខៀវសាយមុនម៉ាជូបា មកពីអាហ្វ្រិកខាងត្បូង។ ទាត់ទ្វេងរបស់ម៉ាជូបា ទាត់ស្ដាំរបស់ក្របី ទាត់ក្រោមពីធនក្របីមួយទៀត បាទ ក្របីមិនទាន់ឡើងកបងប្អូនណា បាទ មួយដៃស្ដាំ ទាត់ថែមឆ្វេងរបស់ធនក្របី ទាត់ក្រោមដូចគ្នា កែងរបស់ក្របីបាំងជាប់ពីម៉ាជូបា ទាត់ឆ្វេងរបស់ក្របី ម៉ាជូបាដើរចូលក្របី ទាត់ក្រោម ធាក់ស្ដាំរបស់ម៉ាជូបា ក្របីចាប់ជើងជាប់ ចាប់ជាប់ ទាត់ចាប់ស្ដាំមួយ អូយ សុំសំលេងហោមួយបងប្អូន បាទ ទស្សនាជាបន្ត ទាត់ឆ្វេងរបស់ធនក្របី ពួកដៃស្ដាំរបស់ក្របី ទាត់ឆ្វេងពីម៉ាជូបា បង្គោលខៀវ មួយដៃឆ្វេងរបស់ធនក្របី ញាក់មួយពីរ ទាត់ក្រោមរបស់ធនក្របី មួយដៃស្ដាំរបស់ធនក្របី ទាត់ឆ្វេងពីក្របី ទាត់ក្រោមពីម៉ាជូបា មកដៃស្ដាំ ទាត់ឆ្វេងរបស់ក្របី ទាត់សងក្រោមមកវិញរបស់ម៉ាជូបា ទាត់ស្ដាំរបស់ទុនក្របី បង្គោលក្រហមពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី1 ធាក់ឆ្វេងពីក្របី អីយ៉ា ទាត់ផ្ដួលមួយទៀត បាទ ទាត់ផ្ដួលធ្វើឲ្យក្របីញញឹម បាទ ទាត់ស្ដាំមួយទៀតរបស់ទុនក្របី លោកញាក់ឆ្វេងរបស់ម៉ាជូបា បង្គោលខៀវ ទាត់កាប់ស្ដាំមួយទៀតរបស់ម៉ាជូបា បង្គោលខៀវ ទាត់ស្ដាំមួយទៀត ទាត់សងឆ្វេងរបស់ក្របី ដើរចូលញាក់ ទាត់ក្រោមរបស់ម៉ាជូបា បង្គោលខៀវ ចាក់ជង្គង់របស់ទុនក្របី ប៉ុន្តែចាក់អត់ដល់ រឿងស្ទើរបន្តិច ទាត់សងក្រោមរបស់ម៉ាជូបា ប៉ុន្តែឆ្វេងស្ដាំរបស់ទុនក្របី ម៉ាជូបាដើរចូល ចាក់ជង្គង់ឆ្វេងមួយ ចាប់គ្រៀក ចាក់ជង្គង់ស្ដាំសងវិញរបស់ទុនក្របី ជង្គង់របស់ម៉ាជូបា បាទ លោកជាតាំងគៀក៏បំបែ បាទ ទស្សនាជាបន្ត មួយដៃស្ដាំរបស់ទុនក្របី ចាប់ទឹកទី1 បាទ អរគុណ ចប់ ជាមួយនឹង South Africa ទឹកទី2 round 2 បាទ យើងទស្សនាការប្រកួតដ៏ចូលចិត្តជាបន្តទៀត គូសងសឹក បាទ ធនក្របីជាមួយនឹងសៃមុនម៉ាជូបា បាទ ប៉ះគ្នារៀងយូរដែរហើយ បាទ ចាំមើលថាក្របីអាចសងសឹកបានឬក៏អត់ បាទ ដាក់ចូលរបស់ធនក្របី បាទ លុកមួយ ជង្គង់ស្ដាំរបស់សៃមុនម៉ាជូបា រុញរុញរុញចោលមួយ បាទ គេហៅថាកាហ្វេចោលរបស់ក្របីណែ ក្របីថាអើកុំមកនៅក្បែរខ្ញុំពេក ខ្ញុំក្តៅស្អុះ បាទ កត់ជើងក្រំស្ដាំរបស់សៃមុនម៉ាជូបា ចាប់ជើងបាន បាទ លុកណាប់ដៃឆ្វេងស្ដាំ អោបជាប់ ជង្គង់ជង្គង់ជង្គង់ 3 4ជង្គង់របស់ បាទ ធនក្របី លោកអញ្ញាកដាលលោកគ្រូជាតាំងគាចាប់បបាយ បាទ លោកអញ្ញាកដាលមកពីខេត្តបន្ទាយមានជ័យ បាទ ធាក់ស្ដាំ បាទ ជ្រុំជើងខ្សែដើរចូលហើយក៏ចាប់បាន អាយ៉ា ជង្គង់ចូលគល់ផ្លូវ បាទ ផ្ទះគល់ផ្លូវ ផ្ទះគល់ផ្លូវ បាទ ផ្ទះគល់ផ្លូវ កាច់ អូយយយយ បាទ អត់អីទេ បាទ ឲ្យបន្តការប្រកួត បាទ ដើរចូល បាទ ពីសៃមុនមកចូល បាទ លុកណាប់ដៃស្ដាំចូលដងខ្លួន បាទប្រយ័ត្នប្រយែងបាទប្រយ័ត្នប្រយែងបាទប្រកួតឲ្យបានតាមលក្ខន្តិកៈគុណខ្មែររបស់យើងបាទជង្គង់ស្ដាំបាទអាយសៃមុនមកចូលបាននេះហៅថាផ្ទះជង្គង់រោមគល់ផ្លូវបាទម្យ៉ាងរបស់គាត់ដែរបាទគាត់ណាលោកគ្រូជាតាំងជាក៏ពិនិត្យមើលក្រែងលោថាផ្ទះផ្លូវក្នុងឲ្យចូលផ្ដាប់ការពារបាទប៉ុន្តែអត់ចូលអាយ៉ាទាត់បាទធនក្របីអត់អីទេធនក្របីវត្តស្នែងមួយគេថាបាទស្នែងរបស់ទូភីបាទដើរចូលអោបាទណែគេផ្ដួលបច្ចេកទេសល្អណាស់បងប្អូនយើងសូមសម្លេងមួយបងបាទបត់កែងស្ដាំមួយចាក់ជើងក្រោមរបស់សៃមុនមកចូលបាទនេះអោបជាប់គ្រៀកបាទជង្គង់របស់សៃមុនរុញផ្ដួលណែបាទប្រើបច្ចេកទេសគេហៅថាបាទខ្ចីកម្លាំងគូប្រកួតរបស់ធនក្របីលោតទៅទាត់ឆ្វេងលុកកណ្ដាប់ដៃស្ដាំមួយរបស់ធនក្របីបាទកណ្ដាប់ដៃឆ្វេងស្ដាំរបស់ក្របីបាទក្របីបាទប្រើបច្ចេកទេសសៃមុនមកចូលបាទប្រើកម្លាំងអោបជាប់បាទលោកអញ្ញាកដាចាប់បបែកបាទពេលវេលានៅសល់1នាទីបាទកំពុងតែជួចិត្តសម្រាប់ទឹកទី2នេះបាទកែងក្នុងរបស់សៃមុនមកចូលបាទរុញកវែងចោលជាបន្តទៀតរបស់ក្របីបាទអាយ៉ាសៃមុនមកចូលបាទក្រោកឡើងរៀងយឺតស្លូបាទកណ្ដាប់ដៃឆ្វេងចូលដងខ្លួនបាទចូលដងខ្លួនធនក្របីយកបន្តិចបាទយកបន្តិចកណ្ដាប់ដៃឆ្វេងស្ដាំបាទញាក់មួយទាត់ឆ្វេងរបស់ក្របីសៃមុនមកចូលបាទដើរចូលចំហមាត់តិចដើរចូលក៏ប៉ុន្តែធនក្របីគេព្យាយាមចិត្តចង់ព្រិតព្រាវនៅក្នុងការប្រើកណ្ដាប់ដៃបាទទាត់មួយចូលប្លោះឃ្លៀធនក្របីលៀនដាច់ប្រាប់ថាអត់មានបញ្ហាទេប៉ុណ្ណឹងបាទប៉ុណ្ណឹងខ្ញុំសមខ្ញុំឡាំសិតតែជាមួយលន់បញ្ញាទាត់ធ្ងន់ជាងនេះទៀតបាទប៉ុណ្ណឹងអត់ឈឺសៃមុនមកចូលបាទថាមិនទាន់ឈឺឥឡូវទៅអាឈឺបន្តទៀតមើលបាទវត្តដៃស្ដាំមួយចូលទៅជាបន្តនេះវត្តដៃឆ្វេងស្ដាំពុកជង្គង់ចាប់បានកលែកបាទក្រវែងដួលឬមិនបានលើកនេះអត់ដួលទេបាទចាក់ចូលគល់ផ្លូវចាក់ចូលគល់ផ្លូវគេដួលជាបន្តជង្គង់ស្របរបស់ធនក្របី ចាប់ទឹកទី2ចាប់ទឹកព្រាត់ ទឹកទី3ទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់កាន់សក្តីសម្រាប់អ្នកទាំងពីរជាមួយធនក្របីអាចសងសឹកបានអត់ព្រោះពីទឹកកន្លងមកឃើញសៃមុនថារៀងធំថយកម្លាំងច្រើនណាស់បាទជាមួយសូនធនក្របីបងប្អូនយើងសុំណាធនក្របីបាទអាចទៅរួចយើងឲ្យចាប់ចុងចាប់ដើមទឹកទី3នេះតែម្ដងតែធនក្របីថាចាំមើលសិនបងប្អូនយើងបាទនេះវាយចូលពួតទឹកវិញវាយលោតតម្រេចវាយការស្ដាំម្លេះខ្លួនជួយលូកចូលបានពីដៃពីសៃមុនមកចូលបាទសៃមុនចាប់វាយកាត់វិញធនក្របីដើរចូលជាបន្តសៃមុនជួយបោះជង្គង់ហោមួយច្រកពងអាស្ដាំពីធនក្របីចាក់វាជាប់ចាក់ជង្គង់ធនក្របីជង្គង់ធនក្របីជង្គង់ធនក្របីអញ្ញាកដាលនិយាយសិនអញ្ញាកដាលលោកជាតាំងគៀញែកបានតែសិនទាញមកកដាលដើម្បីបន្តការប្រកួតទៀតបន្តការប្រកួតទៀតសិនញាក់ឲ្យចាប់គ្រាជាប់ផ្ទាស់ជើងខាងក្រោមតែមិនខ្ចីដួលញាក់បានតិចលូកចូលឲ្យឆ្វេងក្របីព្យាយាមតែរកពោះទឹកហើយក្របីថាពោះទឹកមិនត្រង់ហូបបានណែទាត់ពាក់កមួយលើកជើងជាប់ជះចោលងើបវិញសឹមសិនបាទសន្ទុះទឹកទី1រៀងគួសមតែចូលដល់សន្ទុះទឹកពាក់កណ្ដាលទឹកទី2ទឹកទី3សៃមុនរៀងពិបាកតែហើយធនក្របីវាយកាត់លើបានពីដៃសៃមុនវិញពុកបត់កែងលើមួយបត់កែងសងវិញពីធនក្របីជ្រុកចូលអាស្ដាំយល់ឲ្យឆ្វេងយល់ទៅយល់មកតម្រេច5 9វាយចូលពោះទឹកពីសៃមុនក្របីថាអីទេបាទខ្ញុំហាត់កាច់ក្បាលពោះមួយថ្ងៃ120មួយថ្ងៃ120នេះជាប់ពងមួយលោកចូលពេកដៃចាប់ទាញកចាក់ជង្គង់បួងកជាប់ពីសៃមុនផ្ទាល់ជើងក្រោមឲ្យដួលហើយក៏ងើបសឹមមួយតាមរូបភាពដោយរូបភាពជឿដែលក្រុមការងារយើងសម្រាប់ជូនបងប្អូនយល់ឆ្វេងដើម្បីបាយការស្ដាំលូកចូលច្រកពងស្ដាំក្បីក្បៀខ្លួនចេញទាញកចាក់ជង្គង់សៃមុនវាយហើយជ្រើហើយចាក់ជង្គង់របស់សៃមុនទល់ជាប់កែងរបស់សៃមុនវិញជើងក្បីវាយចូលពោះទឹកបានម្ដាយដកវិញអាស្ដាំដកដៃវាយស្ដាំហើយដើម្បីបាយការសមួយពីសៃមុនចាប់គ្រាជាបន្តទៀតចាប់គ្រាបន្តទៀតខ្ទាស់ជើងអត់ដួលចាក់ជង្គង់បានមួយលនសូជ្រឿបាទអ្នកបោះប្លង់ខាងក្រោមប្រាប់ថាធនក្របីវាយទៅធនក្របីថាខ្ញុំចង់វាយដែរបងប៉ុន្តែក៏កម្លាំងរៀងធំថយដល់សៃមុនគេរៀងតាន់ជាងបាទតាន់ជាងតិចលូកចូលអាស្ដាំមកចាប់គ្រាខ្លួនចេញដើរចូលជាបន្តទៀតទាត់កាត់គ្រាកមួយពីធនក្របីសៃមុនបន្តការដើរចូលមួយធនក្របីទាត់កាត់គ្រាកបំបែកកម្លាំងវាយចូលពោះទឹកមួយវត្តស្ដែងក្របីអាឆ្វេងខាងលើបាទសៃមុនព្យាយាមដើរចូលចាក់ជង្គង់ព្រោះដឹងតែអ្នកទាំងពីរនេះរៀងធំថយពោះទឹកដូចគ្នាបាទម្លេះខ្លួនចេញអញ្ញាកដាឲ្យបន្តការប្រកួតក្របីថយបានតិចដើរចូលឈ្មោលចូលសៃមុនក៏ម្លេះខ្លួនចេញដល់ឈ្មោលចូលបោលបាក់ឡាបោលយកស្ដែងវត្តតែម្ដងបាទឡាកែបកសស្លាប់អីចាស់កិច្ចផុតរឿងហើយចង់ច្បោលូកចូលឆ្វេងណាំម្ដាយសាលទេវាយចូលពោះទឹកឯតែច្រកពងចូលពោះទឹកមួយបាទធនក្របីក៏ទល់ឆ្វេងថែមស្ដាំពីសៃមុនចាប់គ្រាជុកទាស់ជើងឲ្យដួលទាត់បានមួយជើងទៀតតែមិនដួលទាត់ផ្ដាច់តែម្ដងបាទ24វិនាទីចុងក្រោយសម្រាប់ការប្រកួតទឹកទី3ទាត់ជើងក្រោមតិចសិនពីធនក្របីកែបកសស្លាប់លឹបផុតបាទលឹបផុតក្របីសៅស្ញាញ់បាទក្របីសៅស្ញាញ់ហើយដើរចូលជាបន្តទៀតវាយចូលពោះទឹកវាយលើពីដៃ3ដៃក៏បីទាត់កាត់គៀតកោមសងមកវិញសៃមុនក៏រាប់បាន6 7ដៃសងទៅវិញដែរ បាទតម្រៃបែបការឆ្វេងពីសៃមុនក្របីក៏សោចបន្តិចគេថាអណ្ដាតជាអាចកន្លងមិនដៃពីរដៃផងលៀនអណ្ដាតនេះអីសៃដាច់ឈៀងជើងចេញក្រៅចាក់ជង្គង់មួយចប់ទឹកទី 3ត្រូវបានបញ្ចប់ 3ក្រហមឬខៀវបាទ។